ប៉ុន្តែប្លង់វាទី2ទី1ហ្នឹងគឺត្រង់គ្នាយោហ្នឹងគឺបានមកជំនាញខាងហ្នឹងដែរនៅចាមែនតែនអស់ពីប្លង់វាទី1ឥឡូវប្លង់វាចូលប្លង់វាទី2ហើយបាទសូមគោរពនិងជម្រាបសួរបងប្អូនជាទីគោរពស្រឡាញ់បាទខណៈពេលនេះដែរខ្ញុំបាទកំពុងតែស្ថិតក្នុងទីធ្លាបាទដំសឹងក្នុងស្ថិតនៅទីធ្លាខាងក្រៅវត្តក៏សូមផ្តិតយកទស្សនវិជ្ជានៃការកសាងបន្ថែមទៀតនៃការរៀបចំដូចជាក្នុងវត្តនិងទីធ្លាខាងក្រៅនេះកំពុងតែស្ថិតនៅនឹងឯទំនប់ទឹកផងដែរនេះនេះស្ថានភាពទឹកក៏បានរៀបចំដូចជាស្រករៀងមិនស្រកបន្តិចដែរប៉ុន្មានថ្ងៃខាងមុខនេះក៏មុនមុនបងដូចភ្លៀងបាទដោយស្ថានភាពទឹកនេះគឺខ្លាំងខ្លាំងមែនតែនប៉ុន្តែការកសាងប្លង់វាទី3នេះក៏កំពុងរៀបចំបន្តដែរដូចជានៅការកសាងដូចមានជាងហើយនៅចូលកសាងដែរតែក៏សូមបង្ហាញនៅការកសាងដូចជាប្លង់វាទី3ទី2ទី1ហ្នឹងមើលទៅដូចជាត្រូវជួគ្នាតែម្ដងបងប្អូននេះតែមើលខាងមុខដូចប្លង់វាទី2ខាងលើណានេះនេះទី2នេះកលេចមកខាងនេះទៀតទី1នៅខាងនោះបាទនេះដូចជាចំប្លង់មែនតែនในការកសាងមែនទេបងប្អូនបាទមិនដឹងថាកសាងហើយនឹងចំជាកម្ពូលនីមួយៗគឺចំគ្នាយ៉ាងឬយ៉ាងណាទេក៏នេះគឺខ្ញុំកំពុងតែស្ថិតនៅបាទចំហៀងចំហៀងនៅប្លង់ទី3ផងដែរប៉ុន្តែប្លង់ទី3នេះគឺមិនទាន់កសាងរួចទេបងប្អូនគឺខ្ញុំគឺប្រហែលតែប៉ុណ្ណោះគឺដោយសារមើលទៅវាជាជួរដែរនេះគឺប្លង់ទី3នឹងមើលនៅពីមុខខ្ញុំប៉ុន្តែប្លង់វាទី2ទី1នេះគឺត្រង់គ្នាបាទនេះក៏ជាការរៀបចំនៃការកសាងភាពអស្ចារ្យដែរនៃការកសាងប្លង់វានីមួយៗបងប្អូននេះក៏ខ្ញុំបាទក៏សូមដើរនឹងប្លង់វាទី4ប្លង់វាទី4នេះគឺมันមានជាងកោចូលកសាងនៅឡើយទេបានតែរៀបនទារៀបអីហ្នឹងតែបានតែប៉ុណ្្នឹងបាទនេះនេះចំពោះទស្សនវិជ្ជានៅខាងក្រៅក៏ស្ងប់ស្ងាត់ទាំងអស់តែម្ដងអត់មានពុទ្ធបរិស័ទអីបានមកមកទស្សនាតែអត់មានឃើញពុទ្ធបរិស័ទអីមកទស្សនាទេអូលេខមើលប្លង់វាទី5បន្តិចដែរនេះប្លង់ទី5កំពុងតែរៀបចំដូចជាកំបោរពណ៌អសនិងនឹងឆ្នាំអីពណ៌អសហ្នឹងក៏បានរៀបនៅផ្នែកកម្ពូលរហូតមកដល់ផ្នែកខាងក្រោមវិញនេះគឺរៀបចំផ្នែកកម្ពូលមុនរហូតមកដល់ខាងក្រោមណានេះជាទស្សនវិជ្ជាមួយនៃការកសាងប្លង់វាទី5មកតែមើលទស្សនវិជ្ជានៅខាងក្នុងនេះខាងក្នុងក៏បានរៀបចំទារួចរាល់ហើយប្លង់វាទី4ហ្នឹងបាទនេះចំពោះទស្សនវិជ្ជានៅមើលពីមុខខ្ញុំនៅខាងក្នុងគឺជាសាលាលួងដែលរៀបចំនៅកម្បោបានបន្តិចហ្នឹងនេះនេះកម្បោមកឆ្នូតវែងត្រង់ហ្នឹងគឺជាសាលាលួងនេះបានរៀបចំច្រើនដែរនេះតែបន្តការរៀបចំដូចជាចាក់ធ្នឹមខាងលើបាទក៏មិនទាន់បាទធ្នឹមកំអាកែងដំបូលណាតែនេះដំបូលហ្នឹងគឺមានរៀបចំចាក់ពីលើទៀតតែប៉ុន្តែអត់មានបានចាក់ទេនេះកលេចមកមើលការកសាងសាលាឆាន់សាលាឆាន់អូនេះបាទឡានកលុកសំងអូឡានអាបូមសំងពីបន្តពីឡានហ្នឹងក៏បានរៀបចំនៅដាក់នៅទីតាំងនេះមិនដឹងថារៀបចំចាក់បាទនៅសាលាឆាន់ឬក៏នៅទីតាំងណាទេក៏មិនទាន់បានដឹងដែរចាំមើលសិនថាមានឡានកលុកសំងមកในការរៀបចំចាក់តែម្ដងណាមិនដឹងថានេះព្រោះនៅដំបូលខាងលើសាលាឆាន់ហ្នឹងដូចជាផ្នែកខាងលើនេះនេះត្រង់នេះកន្លែងក្រមសហ្នឹងកន្លែងអាហ្នឹងគឺជាប្លង់សេមួយដែរបាទទាំងក្តារពុំទាំងអីហ្នឹងក៏បានរៀបចំរួចរាល់ហើយដែរមិនដឹងថាចាក់ត្រង់ហ្នឹងឬក៏ចាក់ត្រង់ណាដែរព្រោះខាងលើហ្នឹងចាក់រួចនៅទេមើលអត់ទៅច្បាស់បងប្អូនបាទដូចជាចាក់ហើយទេមើលទៅដូចឃើញសសហ្នឹងដឹងចាក់ហើយចាក់ឬយ៉ាងណាទេបងប្អូនក៏មិនដឹងអត់ដឹងដែរប៉ុន្តែការរៀបចំដូចសសរនៅខាងលើហ្នឹងសសរដំបូលហ្នឹងក៏កំពុងតែរៀបចំដែរនេះគឺច្រើនអូម៉ែគឺច្រើនណាស់នៅសសរខាងលើបាទនេះជាទស្សនវិជ្ជានៅសាលាឆាន់បាទបន្តទៀតខ្ញុំក៏សូមដើរតាមផ្លូវនេះចុះបាទផ្លូវទៅត្រង់វិញសូមដើរផ្លូវត្រង់រហូតដល់ប្លង់វាទី2ទី1វិញនៅទស្សនវិជ្ជាខាងក្រៅទៀតបាទនេះចំពោះការកសាងនៅអគារព្រះអង្គខ្មៅចិនរាំងសីក៏បានរៀបចំដូចជាការកសាងលឿនមែនទែននៅផ្នែកដំបូលនេះប៉ុន្តែការរៀបចំដូចជាឆ្អឹងដែកដំបូលហ្នឹងគឺមិនទាន់បានរៀបចំនៅឡើយទេបាទបន្ទាប់ពីការរៀបចំដូចជាចាក់ទាំងធ្នឹមទាំងដំបូលទាំងសងខាងនេះនេះអាផ្ទាំងពណ៌សសហ្នឹងគឺចាក់រួចរាល់បាទ100%ហើយនៅតែរៀបចំឆ្អឹងដែក នៅផ្នែកដំបូលតែប៉ុណ្ណោះបាទនេះគឺចាក់បានរួចរាល់ប៉ុណ្នេះគឺជាងផ្អាកមួយរយៈសិនមិនដឹងថារៀបចំនឹងការកសាងអ្វីបន្តទៀតទេបាទនេះចំពោះទិដ្ឋភាពនៃការកសាងនៅសាលាលួងមមាញឹកមែនតែនទាំងផ្នែកដំបូលទាំងផ្នែកខាងក្រោមដូចជារៀបចំតាមបង្អួចតាមអីហ្នឹងមិនដឹងហើយឬយ៉ាងណាទេបងប្អូនគេខាងមុខខាងចំហៀងនេះគឺរួចរាល់ហើយនេះគឺមួយជួរនេះគឺរួចរាល់ទាំងអស់តែម្ដងណានេះនេះអូនៅខ្លងទ្វារទៀតខ្លងទ្វារខាងនេះគឺនៅទេនេះគឺត្រឹមមិនតាន់ហើយទេចំពោះការកសាងនៅផ្នែកដំបូលគឺមមាញឹកដូចជាការរៀបចំផ្សារអីបន្ថែមទៀតណានេះដំបូលពណ៌ខៀវខៀវហ្នឹងគឺរៀបចំបាទខាងចំហៀងខាងនេះគឺរួចរាល់ចិត្តអស់ហើយនេះនៅសល់ខាងនេះទៀតនេះនេះចំហៀងខាងនេះក៏នៅមិនទាន់រួចរាល់ទេបាទអូនេះបាទនេះគឺជាក្បឿងដឹកមកច្រើនមែនតើអូមែនទេគឺក្បឿងដឹកមកពីនេះបងប្អូនគឺនៅត្រង់នេះទម្លាក់មកដាក់ខាងនេះវិញណានេះគឺទម្លាក់ដាក់នៅទីតាំងនេះសិនបាទព្រោះនៅទីឯងស្លាលួងអាចកសាងទៅមកប៉ះពាល់ខ្លាចបែកអីចឹងណាបាទនៅខាងនេះនៅផ្នែកខាងមុខនេះគឺជាពណ៌ក្បឿងមានទាំងពណ៌ខៀវនិងពណ៌ក្រហមដាក់នៅទីតាំងខាងមុខនៅស្បាតទៅមុខនឹងសាលាលួងតែម្ដងបាទមកមើលជំហានខាងនេះបន្តិចនេះជំហានខាងនេះក៏នៅតែកសាងដំបូលដែរនេះគឺផ្នែកអាពណ៌ខៀវហ្នឹងគឺបានមកជំហានខាងហ្នឹងដែរនៅជំហានខាងក្រោយទៀតនេះនេះខាងនេះគឺរួចរាល់ហើយនេះរួចរាល់ហើយទាំងអស់នៅតែជំហានខាងក្រោយនេះនេះខាងក្រោយគឺនៅទេបាទសាលាលួងបាទទៅមើលទិដ្ឋភាពនៅដូចជាប្លង់ទ្វារទី1ប្លង់ទ្វារទី2វិញដើរទៅខាងនេះវិញបងប្អូនជាទិដ្ឋភាពខាងក្នុងគឺបែបហ្នឹងគឺស្រស់ស្អាតប៉ុន្តែស្ងប់ស្ងាត់បន្ទាប់ពីព្រះអង្គបាននិមន្តទៅពីថ្ងៃទី18ខែឧសភាហ្នឹងដូចរយៈពេលនេះគឺថ្ងៃទីប្រហែលហើយដូចជាពេលខ្ទង់បាទកន្លះខែហើយកន្លះខែជាងហើយបងប្អូនអូនេះជំនាញខាងនេះរៀបចំផ្លូវបន្ថែមទៀតអូខាងនេះសុទ្ធបាទដីឡើងថ្មីថ្មីគឺស្រុតទៅភ្លៀងទៅគឺដីវាទៅស្រុតទៅទាំងខាងក្រោមគឺរៀបចំបន្ថែមទៀតបាទផ្លូវនេះគឺរៀបចំបោះសម្អាតស្អាតមែនតើបាទនេះមិនថាទិដ្ឋភាពនៅខាងក្រៅទេខាងក្នុងក៏សម្អាតដែរបាទមកដល់ប្លង់ទ្វារទី1ហើយនេះអូប្លង់ទ្វារទី1ខាងលើបងប្អូននេះនេះក៏បានរៀបចំដូចជាកម្ពូត្រៃសូលាបថ្នាំពណ៌សដោយសារថ្ងៃចាំងពេកមកទៅមិនសូវច្បាស់ទីទៀតសូមបង្ហាញនៅទិដ្ឋភាពខាងក្រៅវិញមកខាងក្រៅហើយច្បាស់ជាងបាទនេះសូមបង្ហាញនៅទីតាំងកន្លែងនេះតិចផ្សារភូមិនេះផ្សារភូមិក៏បានរៀបចំការកសាងបានច្រើនដែរទាំងផ្នែកដំបូលនៅបន្តនៅផ្នែកកម្ពូលខាងលើទៀតនេះកម្ពូលខាងលើនេះនេះបងនៅខាងលើកំពុងតែរៀបចំផ្សារដែកផ្សារអីបំឡើងទៀតនៅក្រងទៀតច្រើនណានៅការរៀបហើយគឺចាក់ថែមទៀតនៅក្តារពុំចាក់បន្ថែមទៀតគឺយូរនេះប្លង់ទី2ក៏បានរៀបចំដូចជាផ្នែកកម្ពូលខាងលើដែរដូចពណ៌សនឹងដែរប៉ុន្តែមើលទៅទិដ្ឋភាពខាងក្នុងបាទចាំងទិដ្ឋភាពខាងក្នុងថ្ងៃចាំងពេកចាំទៅខាងក្រៅវិញបង្ហាញច្បាស់ជាងបងប្អូននេះសាលាបោទីសាលាសូមអភ័យទោសព្រះវិហារបាទនេះការកសាងព្រះវិហារនេះផ្នែកដំបូលខាងលើនេះនេះចំហៀងខាងនេះក៏បានរៀបចំដូចជាដែកបាទដែកនេះដូចប្រហែលតផ្សារជាប់មើលទៅ ដូចជាក្តារពុំអីហ្នឹងរៀបចំចាក់ធ្នឹមពហុឲ្យជាប់គ្នាហ្នឹងឬក៏យ៉ាងណាដែរបងប្អូនកុំតន់ដឹងដែរនេះកំពុងតែរៀបចំផ្សារដោយឆ្អឹងត្រូនឹងក្តារពុំបន្ថែមទៀតមើលទៅច្រើនមែនតើណាមកទិដ្ឋភាពការកសាងព្រះវិហារទីតាំងព្រះវិហារបងប្អូនបាទមិនដឹងថាប្លង់ទី2នេះដើរកើតឬយ៉ាងណាទេបងប្អូននេះមើលសិនបាទទិដ្ឋភាពប្លង់ទី2នេះអស្ចារ្យមែនទែនបងប្អូនស្ថិតភាពខាងលើគឺថ្ងៃរះនៅចំកំពូលប្លង់ទី2តែម្ដងនេះបាទអស្ចារ្យមែនទែនអស់ពីប្លង់ទី1ឥឡូវប្លង់ទីចូលប្លង់ទី2ហើយតែទិដ្ឋភាពនៅថ្ងៃរះនៅចំកំពូលខាងលើម៉ែណែណែបងប្អូនគឺខ្ញុំកំពុងតែសិតនៅចំកណ្ដាលប្លង់ទ្វារនេះនេះបាទត្រង់ល្អណាស់បងប្អូននេះសូមបង្ហាញដល់ខាងក្រោមដែលខ្ញុំកំពុងតែឈរនេះត្រង់ថាវាត្រង់ឬក៏វាចពុកម៉ែបងប្អូនពិចារណាខ្លួនឯងហើយក៏ខ្ញុំមិនបានបាទពុកកុហកភូតភោនឹងថាខ្ញុំលំអៀងដើរត្រង់ណាដែរប៉ុន្តែកំពុងតែស្ថិតនៅចំកណ្ដាលប្លង់ទ្វារខាងលើកណ្ដាលតែម្ដងប្លង់ទ្វារទី2នេះបាទនៅមើលថ្ងៃរះនៅចំកំពូលចំមែនតែនចំត្រង់ណាស់អត់កុហកទេក៏អត់ភោដែរនេះជាការពិតបាទភាពអស្ចារ្យនៃការថ្ងៃរះនៅចំកំពូលប្លង់ទ្វារទី2នេះបាទនេះគឺអស្ចារ្យមែនតែនមើលស្អាតមែនតែនណាបងប្អូននេះស្អាតណាស់ចំកំពូលល្អណាស់ចំកំពូលมันស្អាតមែនតែនគឺជាអច្ឆរិយៈនៃការកសាងប្លង់ទ្វារនីមួយៗអស្ចារ្យមែនតែននេះខ្ញុំដើរទៅត្រង់ដើរទៅវិញបងប្អូននេះនៅចំកណ្ផ្លូវកណ្ដាលតែម្ដងហើយអត់បងប្អូនអត់មានវាចទេគឺត្រង់ជាអច្ឆរិយៈនៃការកសាងមួយមួយកន្លែងនីមួយមួយគឺអស្ចារ្យមែនតែនបាទនេះកលេចទៅមើលខាងក្រោយវិញគឺប្លង់ទ្វារទី2នេះបងប្អូននេះគឺភាពស្រស់ស្អាតនៃការកសាងដូចជាប្លង់ទ្វារមកុដនេះគឺជាប្លង់ទ្វារមកុដដែលកសាងឡើងស្រស់ស្អាតតែម្ដងតែអ្វីដល់អស្ចារ្យនេះគឺខ្ញុំដើរមកត្រង់ចំឆ្នោតកណ្ដាលនេះគឺត្រង់នៅប្លង់ទ្វារទី2ហើយកលេចទៅមើលថ្ងៃប៉ុន្តែថ្ងៃនេះគឺចំនៅត្រង់នេះទេគឺវាត្រង់អត់នេះនេះគឺអត់មានភូអត់មានកុហកត្រង់ណាទេគឺនិយាយការពិតខេការពិតនិយាយការពិតអត់មានកុហកភូតភោចំពោះពុកម៉ែបងប្អូនថាអូការកសាងនេះគឺបាទដើរលំអៀងដាក់អីត្រង់ណាគឺខ្ញុំដើរទៅត្រង់បងប្អូនគឺអត់មានលំអៀងត្រង់ណាទេបាទកលេចទៅមើលវិញលើខាងក្រោយវិញដើរខាងក្រោយខ្ញុំមើលច្បាស់មើលស្អាតនេះប្លង់ទ្វារទី2ការកសាងកម្ពស់ខាងលើនេះគឺស្អាតមែនតែនបាទខាងនោះគឺជាចេតិយនេះនេះចេតិយអូប្រាសាទចេតិយសូម20តោះប្រាសាទវភូមិខាងនេះចេតិយបងប្អូននេះនេះនេះចេតិយអត់តមានជាងចូលកសាងនៅឡើយទេសម្រាប់ប្លង់ទ្វារទី2វិញអូប្លង់ទ្វារទី1នេះការរចនាទាំងម៉ូតខាងលើទាំងកម្ពូលត្រីសូនេះនេះនេះគឺស្អាតមែនតែនតាំងពីកម្ពូលរហូតដល់ផ្នែកខាងក្រោមនេះនេះនេះស្អាតណាស់បាទនេះទៅជាទិដ្ឋភាពខាងក្រៅវិញនៅអូចំណងកនេះអូបាទទឹកស្រកហើយទឹកអន់ដែរអូមើលបាទដូចជាសណាឆ្មាកំពុងតែយាមនៅជំហានខាងអូនេះឆ្មានៅចន្លោះត្រង់នេះឆ្មាបាទទៅមើលកលេចមើលប្លង់ទ្វារទី1បន្តិចវិញនេះនេះបងនៅខាងនេះកំពុងតែរៀបចំនៅការខាត់បៀកនៅកំបោយនោះអាកំបោដែលឆ្នោតឆ្នោតប្រឡាក់មើលទៅដូចជាកន្លែងស្នាមដែលក្តារពុំនេះជួយហ្នឹងបាទការរៀបចំបៀកឲ្យស្អាតឲ្យរលោងតែម្ដងបាទទិដ្ឋភាពនេះក៏ខ្ញុំបាទក៏សូមបិទបញ្ចប់ត្រឹមនេះជូនពុកម៉ែបងប្អូនទស្សនាតែម្ដងបាទមុននឹងបញ្ចប់វីដេអូក៏ខ្ញុំបាទក៏សូមលំអរកាយគ្រប់ជូនពរពុកម៉ែបងប្អូនបាទសុខភាពល្អសំណាងល្អគ្រប់ពេលវេលាបាទសូមអរគុណច្រើនសូមគោរពលា